បាទសូមបគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៃ Channel BEP Learning ជាទីមេត្រីសូមបើជួយចុចប៊ូតុង Subscribe បើក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននូវបអត្ថបទថ្មីថ្មីក៏ជាក្បួនគន់គូទូទាយថ្មីថ្មីផងដែរបាទសម្រាប់ថ្ងៃនេះខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅជើងលេខពិសេសមួយដែលមានចំណងជើងថាកំពូលអធិរាជហុងស៊ុយកំពុងល្បីខ្លាំងប្រចាំខែសីហាប្រចាំខែកញ្ញារយៈពេល2ខែជាប់គ្នាផ្ទួនផ្ទួនតែម្ដងយើងឃើញថាបាទគឺឆ្នាំបាទដែលបាទជាកំពូលអធិរាជនោះគឺឆ្នាំខាលគឺឆ្នាំរងគឺឆ្នាំរកាគឺឆ្នាំកុលបាទបើយោងទៅតាមបកាព្យាករណ៍បាទទូទាយសម្រាប់បាទគឺបើឆ្នាំទាំង12លោកគ្រូបានបាទធ្វើការបាទគុណគូវេញេតហើយក៏ទទួលបាននៅជើងលេខបាទគឺមានឆ្នាំចំនួន4ដែលជាឆ្នាំកំពូលអធិរាជហុងស៊ុយបាល់អកំពុងតែល្បីខ្លាំងណាស់នាចុងឆ្នាំ2024នេះបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរសូមពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនមកទស្សនាជាមួយនឹងការបកស្រាយជាមួយនឹងបើជើងលេខជាមួយនឹងខ្លឹមសារដូចតទៅបាទយើងឃើញថាតេតិនជាមួយនឹងរាសីក្នុងបាខែបាគឺសីហារាសីសម្រាប់បាគឺខែបាកញ្ញារយៈពេល2ខែជាប់គ្នានេះមានឆ្នាំចំនួន4ដែលជួបនៅលៀបសំណាងធំធំបាទមានបាគឺខ្សែជីវិតល្អហើយថែមទាំងមានឱកាសកើបយកនៅកំណប់កើបយកនៅលុយកាក់កើបយកនៅរឿងល្អល្អបានគ្រប់ច្រកល្ហកបាទដែលបាទគឺមិនធ្លាប់មានហើយមិនតែប៉ុណ្ណោះគឺលោកអ្នកបាទគឺអាចនឹងបាទទទួលបាននៅជោគជ័យសមដោយប្រកបបាទថែមទៀតផងបាទអញ្ចឹងយើងឃើញថាបាទចំណុចពិសេសដែលស្ដេចហោចង់ធ្វើការបង្ហាញចែកជូនដល់លោកអ្នកឲ្យបានដឹងនោះដោយសារតែរយៈពេល2ខែគឺច្រើនបាទឃើញថាផ្ទួនផ្ទួនគ្នាតែម្ដងបាទខែ8បាទគឺពេញមួយខែហើយហើយក៏បន្តថែមមួយខែទៀតគឺខែកញ្ញាលោកគ្រូក៏មានបាទគឺជើងលេខបាទក៏ដូចជាមានបាទទំនាយលំអិតដែលលោកគ្រូនឹងធ្វើការបង្ហាញចែកជូនទៅដល់ពុកម៉ែបងប្អូនជាការសង្ខេបដូចតទៅបាទសម្រាប់ឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំខាលបាទអធិរាជទី1គឺឆ្នាំខាល
ដែលមានហុងស៊ុយល្អខ្លាំងកំពុងតែខ្ទោខ្ទាល្បីបាទប្រចាំបាទគឺ2ខែផ្ទួនផ្ទួនខែសីហានិងខែកញ្ញាបាទជាស្ដាយណាស់សម្រាប់លោកអ្នកដែលកើតឆ្នាំខាលមនុស្សដែលកើតនៅក្នុងឆ្នាំបាខ្លានេះនឹងបាទគឺបន្តបង្ហាញបាទគឺពើបុគ្គលិកលក្ខណៈតុនភ្លន់បាទក៏ដូចជាបង្ហាញបាទគឺនៅបាទការសុភាពរៀបសារចំពោះមនុស្សជុំវិញខ្លួននេះគឺជាការបាទគឺតាំងអារម្មណ៍តាំងកាយាដើម្បីបាទឲ្យក្នុងខែសីហាក៏ដូចជាខែកញ្ញានេះនឹងផ្ទុះនៅបាទអធិរាជបាទគឺកំពូលហុងស៊ុយបាទផងដែរមនុស្សដែលកើតឆ្នាំបាទគឺខាលនេះគឺតែងតែចេះស្រឡាញ់ឲ្យតម្លៃជីវិតមិនដែលបាទគឺទៀមទារកហេតុផលលើខ្លួនឯងឬក៏បន្តបាទហេតុផលទៅលើអ្នកដទៃនោះឡើយជាមួយនឹងអកប្បកិរិយាដ៏បាទគឺរៀបសារនេះអ្នកដកនៅក្នុង3ឆ្នាំខាលនឹងតេទៀងសេចក្តីស្រឡាញ់និងការគោរពពីសំណាក់មិត្តភ័ក្តិពីសំណាក់មិត្តរួមការងារពីសំណាក់បាទគឺអ្នកដែលខ្លួនស្រឡាញ់ផងដែរជាពិសេសយើងឃើញថានៅក្នុងរយៈពេល2ខែផ្ទួនផ្ទួនគ្នានេះគឺខែសីហានិងខែកញ្ញាខែ9នេះយើងឃើញថាបាទគឺឱកាសបាទគឺសទ្ធាបាទប្រែប្រួលអ្នកនឹងចាប់ផ្ដើមចូលមកដៅបារដូវប្រមូលផលល្អហើយឱកាសសម្រាប់បារីកចម្រើនដែលមិននឹកស្មានដល់និងលេចឡើងក្នុងបរិយាកាសការងាររួមជាមួយនឹងបាគឺវិធីថ្មីក្នុងការរកលុយតាមរយៈមិត្តភ័ក្តិឬក៏អ្នកដែលស្គាល់ពុកម៉ែបងប្អូនផងដែរភាពបាឧស្សាហ៍ព្យាយាមនឹងការបប្រុងប្រយ័ត្នរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំបាខ្លានេះនឹងជួយឲ្យអស់លោកអ្នកទទួលបាននៅអត្ថប្រយោជន៍ជាច្រើនបំផុតកំពុងបាគឺពីឱកាសទាំងនេះផងដែរដោយនាំឲ្យពួកគេមិនត្រឹមតែទទួលបាននៅប្រាក់ចំណូលល្អប៉ុណ្ណោះទេប៉ុន្តែថែមទាំងទទួលបាននៅការបាគឺគោរពពីមនុស្សគ្រប់គ្នាដែលនៅជុំវិញពួកគេផងដែរបាទនេះគឺជាការបាបកស្រាយចំពោះលោកអ្នកដែលកើតឆ្នាំបាខាលអញ្ចឹងចូលបាគឺធ្វើចិត្តឲ្យត្រជាក់ចូលធ្វើកាយវិការឲ្យទន់ភ្លន់សុភាពរៀបសារគឺជាចំណុចពិសេសដែលបាអាចធ្វើឲ្យលោកអ្នកគឺជាកំពូលអធិរាជហុងស៊ុយបាខ្លាំងបំផុតរយៈពេល2ខែនេះកាលណាដែលបុកម៉ាងប្អូនដែលកើតឆ្នាំខាលអាចបាគឺកែទម្លាប់ឬក៏អាចបាអនុវត្តទៅតាមការណែនាំបាននោះអ្វីៗដែលជើងលេខបានបង្ហាញនេះគឺនឹងកាន់តែឆុតកាន់តែបាទធ្វើឲ្យលោកអ្នករីកចម្រើនបាទឃើញថាឱកាសច្រើនលុយចូលឈប់ឈប់បាទនេះគឺជាការបកស្រាយទៅតាមក្បួន
ទៅតាមតម្រាសាសចូលពុកម៉ែបងប្អូនរីករាយជាមួយនឹងជើងលេខហើយកុំភ្លេចអនុវត្តឲ្យបានគ្រប់គ្រប់គ្នាចំពោះឆ្នាំខាលនេះបាទក្នុងរយៈពេល2ខែផ្ទួនផ្ទួននេះផងដែរបាទលោកគ្រូក៏សូមធ្វើការបន្តជម្រាបនៅបាទគឺជើងលេខនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំរោងបាទបើយើងក្រឡេកមកមើលរាសីបើយើងក្រឡេកមកមើលហុងសុយបើយើងក្រឡេកមកមើលបាទគឺជើងលេខដែលលោកគ្រូបានធ្វើការគុណគូទូទីនេះសម្រាប់បាទគឺឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំរោងយីអូនរបស់ពុកម៉ែបងប្អូនឃើញថាឡើងខ្ពស់លុយក៏កើនឡើងគ្រប់ច្រកប៉ុន្តែមិនដែលត្រេកត្រអាលភ្លើតភ្លើននោះឡើយពួកគេចូលចិត្តបាទគឺទៅបាទគឺចិត្តជីវិតដោយបើកចំហនិងចេះបត់បែនដោយដឹងច្បាស់ថាការរក្សាភាពបាទស្ងៀមស្ងាត់គឺជាគន្លឹះនៃសុភមង្គលជាលទ្ធផលលោកអ្នកដែលកើតឆ្នាំរោងយើងឃើញថាមិនលោភលន់ទេហើយតែងតែធ្វើការសម្រេចចិត្តត្រឹមត្រូវនៅពេលដ៏សំខាន់ជាពិសេសនៅក្នុងបាគឺរយៈពេល2ខែដុបឬក៏2ខែផ្ទួនផ្ទួននេះរួមមានខែ8រួមមានខែ9ឆ្នាំ2024នេះសំណាងនឹងឈានមកដល់កម្រិតកំពូលទេពកោសលនឹងការខិតខំប្រឹងប្រែងរបស់លោកអ្នកដែលកើតឆ្នាំរោងនេះនឹងត្រូវបានកោតសរសើរពីសំណាក់មនុស្សជាច្រើនបើកឱកាសកិច្ចការសហប្រតិបត្តិការធំធំនិងគម្រោងវិនិយោគដ៏ទាក់ទាញអ្នកដែលកើតឆ្នាំបរងនឹងប្រើប្រាស់ភាពឆ្លាតវៃនិងចក្ខុវិស័យដ៏មោះមុតដើម្បីជ្រើសរើសគម្រោងជោគជ័យដោយប្រែក្លាយវាទៅជាទ្រព្យសម្បត្តិដ៏មានតម្លៃភាពជោគជ័យនឹងកើនឡើងមិនត្រឹមតែបាទពីវិចារណញ្ញាណប៉ុណ្ណោះទេប៉ុន្តែក៏បើមកបើពីភាពបើស្ទាត់ជំនាញក្នុងការកំណត់អត្តសញ្ញាណឱកាសផងដែរបាទនេះគឺជាបាការបកស្រាយទៅតាមក្បួនផ្អែកទៅតាមតម្រាសាសផ្អែកទៅតាមជើងលេខកំពុងតែល្បីខ្ទរខ្ទីសម្រាប់លោកអ្នកដែលកើតឆ្នាំរោងបាទធ្វើការខមមិនពាក្យសាធុសាធុឬក៏ព្រមទទួលយកនៅជើងលេខឲ្យបានគ្រប់គ្រប់គ្នាព្រោះឯជើងលេខនេះកំពុងតែល្បីខ្លាំងណាស់បាទលោកគ្រូក៏សូមធ្វើការបន្តបង្ហាញនៅបាទគឺឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំរកាកំពូលអតិរាជហុងសុយកំពុងល្បីខ្លាំងប្រចាំខែបាទគឺផ្ទួនផ្ទួនតែម្ដងខែសីហាខែកញ្ញាឆ្នាំ2024នេះបាទបើយោងទៅតាមបាជើងលេខដែលស្ដេចហៅបានធ្វើការព្យាករណ៍សម្រាប់ឆ្នាំទាំង12ក្នុងនោះគឺមានឆ្នាំបារោកាបាទជាក់ស្ដែងក្នុងឆ្នាំ2024នេះមនុស្សដែលកើតឆ្នាំបាមន់នេះ
មានភាពបលិចធ្លោជាមួយនឹងបុគ្គលិកលក្ខណៈរួសរាយរាក់ទាក់និងសុភាពរាបសារក្នុងការប្រស្រ័យទាក់ទងជាមួយនឹងអ្នកដទៃឬក៏មនុស្សជុំវិញខ្លួនអស់លោកអ្នកដែលកើតឆ្នាំរកាតែងតែដឹងអំពីរបៀបដើម្បីដឹងគុណចំពោះអ្វីដែលពួកគេមានហើយមិនដែលជាប់នៅក្នុងចរន្តនៃការលោភលន់នោះឡើយដោយសារតែអាកប្បកិរិយាវិជ្ជមាននេះហើយទើបមនុស្សដែលកើតនៅក្នុងឆ្នាំបាគឺរាល់ការនេះមានទំនាក់ទំនងល្អជាច្រើនក្នុងជីវិតជាពិសេសយើងឃើញថារយៈពេល2ខែផ្ទួនគឺដប់តែម្ដងក្នុងខែសីហាប្រចាំខែកញ្ញាអ្នកដែលកើតឆ្នាំរកានឹងទទួលបាននៅភាពបាគឺសំណាងជាបន្តបន្ទាប់ភាពស្មោះត្រង់និងអំពើល្អរបស់ពួកគេនឹងទាក់ទាញចំណាប់អារម្មណ៍របស់មនុស្សថ្លៃថ្នូរអស់លោកអ្នកដែលកើតឆ្នាំរកានឹងមិនត្រឹមតែបាគឺផ្ដល់ដំបូលមានដ៏មានតម្លៃប៉ុណ្ណោះទេប៉ុន្តែថែមទាំងមានសមត្ថភាពផ្ដល់ឱកាសរកលុយដ៏មានសក្តានុពលផងដែរជាមួយនឹងការខិតខំប្រឹងប្រែងផ្ទាល់ខ្លួននិងការគាំទ្រពីសំណាក់ឥទ្ធិពលមនុស្សដែលកើតឆ្នាំរកានឹងអាចទទួលបានភាពជោគជ័យផ្នែកហិរញ្ញវត្ថុដ៏សំខាន់នេះរយៈពេល2ខែនេះដោយអាចទទួលបាននូវកំណើនប្រាក់ចំណូលជាលំដាប់ជាបន្តបន្ទាប់បាទនេះគឺជាការបាគុណគូបកស្រាយទៅតាមក្បួនទៅតាមតម្រាសាស្ត្រដែលស្ដេចហោបានធ្វើការព្យាករណ៍សង្ខេបចែកជូនដល់លោកអ្នកដែលកើតឆ្នាំរកាបានដឹងផងដែរកុំភ្លេចណាខមមិនពាក្យសាធុសាធុក៏ជាទទួលយកនៅជើងលេខឲ្យបានគ្រប់គ្រប់គ្នាក្នុងបាគឺរយៈពេល2ខែនេះបាទយើងខ្ញុំក៏សូមធ្វើការបន្តជម្រាបទូទាញនៅបាគឺជើងលេខនៅបើឆ្នាំកំណត់ជាបន្តទៅទៀតកំពូលអធិរាជហុងស៊ុយកំពុងល្បីខ្លាំងគឺត្រូវជាមួយនឹងឆ្នាំកុលបាទប្រចាំខែ8ប្រចាំខែ9លោកអ្នកដឹងទេថាបាទសម្រាប់ឆ្នាំទាំង12ស្ដេចហោបានធ្វើការព្យាករណ៍បាទគឺជាបន្តហើយជើងលេខក៏បាទទទួលបានច្បាស់លាស់បាទ 100% អាចជឿទុកចិត្តបានជាក់ស្ដែងក្នុងបាទឆ្នាំ2024នេះអ្នកដែលកើតនៅក្នុងឆ្នាំកុលនេះមានសុតិធិនិយមនិងមានចិត្តទូលាយមនុស្សនេះមានបសមត្ថភាពក្នុងការប្រឈមមុខនឹងបញ្ហានិងការលំបាកក្នុងជីវិតជាមួយនឹងអាកប្បកិរិយាវិជ្ជមានដែលជួយឲ្យពួកគេយកឈ្នះលើបាឧបសគ្គបាទាំងអស់បានផងដែរមនុស្សដែលកើតនៅក្នុងឆ្នាំបកុលនេះមិនត្រឹមតែចេះត្រេកបាគឺអគ្រប់ពេលវេលាដ៏មានតម្លៃប៉ុណ្ណោះទេថែមទាំងមានបាគឺចិត្តបាគឺខ្ជាប់ខ្ជួនបាយ៉ាងបាខ្ជាប់ខ្ជួនមិនបណ្ដោយខ្លួនត្រូវជាប់អន្ទាក់នៃសេចក្តីលោភលន់នោះឡើយ
ដោយសារតែចិត្តគំនិតនេះជីវិតរបស់អ្នកតែងតែពោពេញទៅដោយភាពរីករាយនិងសុភមង្គលផងដែរជាក់ស្ដែងនៅក្នុងរយៈពេល2ខែជាប់ជាប់គ្នានេះគឺខែសីហាគឺខែកញ្ញាជោគវាសនាអ្នកដែលកើតនៅក្នុងឆ្នាំបកុលនិងបាភ្លឺចិនចែកចិនចាំងដោយព្រះអាទិត្យនីរដូវក្តៅបាទឃើញថាអ្នកអាចដឹងបាទគឺអ្នកអាចនឹងបាទគឺចំពប់ដួលលើឱកាសអាជីវកម្មដែលមានសក្តានុពលឬស្វែងរកផ្នែកបាទថ្មីនៃការរកលុយតាមរយៈការច្នៃប្រឌិតនិងការខិតខំប្រឹងប្រែងរបស់អស់លោកអ្នកដែលកើតឆ្នាំកុលផងដែរអ្នកដែលកើតនៅក្នុងឆ្នាំបកុលនេះនឹងទទួលបាននៅជោគជ័យនិងភាពបចម្រុងចម្រើនរយៈពេល2ខែផ្ទួនផ្ទួនគឺខែសីហាខែ8និងខែបកញ្ញាត្រូវនឹងខែ9នេះដោយសារតែទេពកុសលនិងការខិតខំប្រឹងប្រែងឥតឈប់ឥតឈររបស់លោកអ្នកដែលកើតឆ្នាំកុលនេះតែម្ដងបាទយើងឃើញថាសម្រាប់ឆ្នាំកុលបើយោងទៅតាមការសង្ខេបបាទបែបខ្លីប៉ុន្តែខ្លឹមបាទលោកអ្នកឃើញហើយថាជើងលេខគឺពិសេសណាអញ្ចឹងសូមពុកម៉ាងប្អូនដែលកើតនៅក្នុងឆ្នាំកុលខមមិនពាក្យសាធុសាធុព្រមទទួលយកនៅជើងលេខឲ្យបានគ្រប់គ្រប់គ្នាហើយក៏សូមធ្វើការបួងសួងឲ្យជើងលេខនេះកាន់តែឆុតព្រោះអីលោកគ្រូបានឲ្យរហស្សនាមថាកំពូលអធិរាជហុងស៊ុយទាំង4កំពុងល្បីខ្លាំងប្រចាំខែសីហាប្រចាំខែកញ្ញានេះតែម្ដងបាទសម្រាប់ការជ្រាបជូននៅអត្ថបទនេះផងដែរក៏ត្រូវបានបញ្ចប់សូមពុកម៉ាងប្អូនដែលនិយមតាមដានទស្សនានៅ Channel by EP Learning នោះក៏សូមជួយចុចប៊ូតុងគឺ Subscribe បាទក៏សូមជួយចុចប៊ូតុងគឺ Likeនិង share ដើម្បីទទួលបាននៅបាទអត្ថបទថ្មីថ្មីចំណេះដឹងថ្មីថ្មីក្បួនគុនគូទូទាយដែលខ្ញុំបាទស្វែងរកយកមកចែកជូនដល់ពុកម៉ាងប្អូនបានទស្សនាផងដែរពីខ្ញុំបាទ EP Learning ក៏សូមអរគុណនិងសូមជ្រាបលាយើងនៅវល់មកជួបគ្នានៅអត្ថបទល្អៗក្រោយៗទៀតបាទសូមអរគុណ